ពោចាំងសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសជាទីគោរពស្រឡាញ់រាប់អានដោយធម៌សាមគ្គីជាមហាគ្រូសាខ្មែរជួយខ្មែរចម្រើនពរថ្ងៃនេះផងដែរអាត្មាភាពលូនសុវាតហើយគួងរាយានិងលោកអុកពេជ្រសំណាងពោបានជួបណាពិភាក្សាសន្តានាក៏ដូចជានាំនៅសធាជ្រះថ្លាក្នុងជំនួយមនុស្សធម៌ខ្មែរជួយខ្មែរមួយផ្នែកដែលថ្មបានទទួលពីញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរពីទីក្រុងឡុងប៊ិចសហរដ្ឋអាមេរិកដែលមានញោមស្រីលីនដាលឹមបងញោមស្រីលីនដាលឹមហើយនិងញាតិមិត្តឆ្ងាយជិតដែលមានអ្នកបងយ៉ាណាតនិងមិត្តភ័ក្តិអ្នកបងយ៉ាណាតនិងមិត្តភ័ក្តិ70ដុល្លារលឹមលីនដាលឹមលីនដានិងប្អូនណាកឹមជេង40ដុល្លារពូណារ៉ាប៉ែនពូណារ៉ាប៉ែន30ដុល្លារហើយម៉ៅរុនម៉ៅរុនយាយអេងយាយសាយពូ30ដុល្លារពូរិននិងពូរឿនពូរិននិងពូរឿន20ដុល្លារហើយសានីឡាគឹមសានីឡាគឹម10ដុល្លារសុផលសុផល10ដុល្លារអញ្ចឹងសរុបទាំងអស់ថាវិការមានចំនួន210ដុល្លារ210ដុល្លារនេះញោមបានបែងចែកប្រកេនបច្ច័យ4ជូនអាត្មាភាពលូនសវ៉ាតនោះ30ដុល្លារហើយនៅសល់180ដុល្លារសម្រាប់ចាត់ចែងជាការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ផ្សេងផ្សេងដូច្នេះក្នុងឱកាសនេះញោមបែងចែកជូនដល់លោកអុកពេជ្រសំណាងក្នុងឱកាសនេះគឺ100ដុល្លារហើយ80ដុល្លារទៀតគឺសម្រាប់បែងចែកជាការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ដល់ជនក្រីក្រជនរងគ្រោះផ្សេងផ្សេងទៀតដែលថ្មនឹងត្រូវចាត់ចែងជាដំណាក់កាលដំណាក់កាលតែក្នុងឱកាសនេះអរគុណណាញោមតាមរយៈញោមស្រីលិនដាលឹមមកនៅថ្មប្រគល100ដុល្លារនេះជូនលោកអុកពេជ្រសំណាងអញ្ចឹងអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះជាម្ចាស់ដើមទៀនប្រធានដើមបុណ្យខ្មែរជួយខ្មែរសំបានសុខចម្រើនជាហូហែញាតញោមនៅទីក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកតាមរយៈញោមស្រីលីនដាលឹមដែលមានឈ្មោះដោយរាយរាប់រៀបរាប់ខាងលើគឺថ្មបានចាត់ចែងបានទៅតាមចំណែកណាក្នុងបច្ច័យ210ដុល្លារនឹងហើយអរគុណមកផ្នែកទៀតផងដែរញោមស្រីនាងណាអ្នកស្រីនាងពីទីក្រុងមែលប៊នប្រទេសអូស្ត្រាលីបានផ្ដល់ជំនួយជួយខ្មែរតាមរយៈលោកគួងរាយាណាដែលជាអ្នកតោសមនសិការទៅបញ្ចេញពីពន្ធនាគារដូចគ្នាទាំងលោកអុកពេជ្រសំណាងក៏អ្នកតោសមនសិការបើឲ្យខ្មែរយើងគឺសបោណាស់បញ្ហាសង្គមគឺវាកើតឡើងស្ទើរតែរាល់ថ្ងៃដូច្នេះញោមស្រីនាងណាបានផ្ញើមកមិនដឹងជាមានស្អីជាស្អីខ្លះទេតែឥឡូវនេះអាត្មាបានទទួល100ដុល្លារពីគួងរាយាហ្នឹងគឺសម្រាប់ទិញកង់ពោលឲ្យកង់តម្លៃតាមមើលដោយខុសៗគ្នាណា
នៅពេញគួងរាយាថាអតិជុះរបស់ជប៉ុនតើ35ដុល្លារទេណាហើយដល់អាត្មាទិញនៅកំពង់ក្ដីជាក្រែងសៀមរាបនោះដូចជាជាង40ហើយវាមិនក្រោម50ទេហើយបើទិញនៅខេត្តទីរួមខេត្តសៀមរាបផងលើ50ទៅទៀតអូវាខុសខុសគ្នាហើយនេះបើសិនជាយើងទិញនៅម្ពិញប្រកាសជា35ដុល្លារមែនគឺល្អណាស់ថ្ងៃក្រោយទៅបើមានកម្មវិធីចែកកង់យើងទិញពីនេះប៉ុន្តែវាថ្លៃដឹកថ្លៃអញ្ជូនចុះឡើងហិញសួយវាចង់ថ្លៃជាងអានៅទិញស្រុកស្រែទៀតក៏មានដែរអញ្ចឹង100ដុល្លារហ្នឹងញោមសម្រាប់ទិញកង់ចែកណាគ្រួសារខាងប្រពន្ធខ្វិនប្តីខ្វាក់នៅផងខាងកុមារីអាយុ17ឆ្នាំដែលជាគ្រួសារក្រីក្ររងគ្រោះនៅផងហើយមានកម្មាមានស្អីស្អីទៀតក៏មិនដឹងដែរអញ្ចឹងចាំឲ្យគួងរាយាថ្លៃអំណរអគុណនិងរាយរាប់រៀបរាប់អំពីអវយវ័យដែលញោមបានទិញផ្ញើនិងប្រគេនមកជូនអាត្មាក្នុងឱកាសនេះដើម្បីចាត់ចែងអញ្ចឹងជាដំបូងនេះអាត្មាសូមអរគុណណាហើយញោមញាតិពីទីក្រុងឡុងបិចសហរដ្ឋអាមេរិកដែលមានញោមស្រីលីនដាលឹមណាព្រមទាំងញាតិមិត្តដែលបានរីអង្គាសដោយថ្មរៀបរាប់រាយរាប់ប្រាប់ឈ្មោះរួចហើយណាគឺមានអ្នកបងយ៉ាណាតនិងមិត្តលឹមលីនដានិងកឹមជេងពូនារ៉ាប៉ែនម៉ៅរុនយាយអេងយាយសាយពូរិនពូរឿនសានីឡាគឹមសុផលណាទាំងអស់នេះហើយញោមលីនដាលីនដាលឹមណាពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកពូអញ្ចឹងអរគុណអាយុវណ្ណៈសុខៈពលៈកានមានដល់លោកនេះជាម្ចាស់ទានប្រធានបុណ្យខ្មែរជួយខ្មែរសំបានសុខចម្រើនជាហូហាយសូមអនុមោទនាមើលលោកអុកពេជ្រសំណាងមានអីជាការថ្លែងអំណរអរគុណដល់ម្ចាស់ទានប្រធានបុណ្យទាំងអស់គ្នាក្នុងឱកាសនេះពូសូមគោរពជម្រាបសួរបងទាំងអស់ខ្ញុំបាទឧបិចសំណាងមានសំណាងមែនដូចឈ្មោះដែរក៏ប៉ុន្តែខ្ញុំសូមជម្រាបណាទោះបីខ្ញុំមានបទប្រុតក្នុងការជាប់ឃុំក្តីក្នុងការអីក្តីតែនៅតែមានបងប្អូនជនរួមជាតិខ្មែរនៅតែតាមអាណិតស្រឡាញ់និងយកអាហារបរិភោគជូនទៅដល់ក្រុមគ្រួសារខ្ញុំបាទហើយយកមកផ្គត់ផ្គង់រហូតខ្ញុំបាទរស់ចេញពីគុកហើយឥឡូវនឹងជូនលុយជូនកាក់អីទៀតលោកម្ចាស់ហើយខ្ញុំសូមប្រសិទ្ធពរជ័យសិរីសុខស្ដីដល់ក្រុមគ្រួសារអស់លោកដែលអស់លោកខំប្រឹងប្រែងថែរក្សាដល់សកម្មជនជនដែលតស៊ូមតិក្នុងហេតុផលនយោបាយក៏ដែលហេតុផលសង្គមអស់លោកបានមើលឃើញនេះជាលក្ខណៈពេញចិត្តសម្រាប់ជីវិតខ្ញុំហើយជីវិតខ្ញុំនឹងធ្វើកិច្ចការនេះបន្តដើម្បីជួយឲ្យអស់លោកបានជោគជ័យនិងប្រទេសជាតិខ្ញុំឲ្យបានជោគជ័យហើយសូមប្រសិទ្ធពរជ័យបវរសុខស្ដីសេរីសុខស្ដីទៅដល់ក្រុមគ្រួសារអស់លោកដែលខ្ញុំមិនបាច់រៀបរាប់ឈ្មោះនិយាយទៅខ្មែរនៅឯនីសមុទ្រទាំងអស់ឲ្យលោកបានជោគជ័យតាមអ្វីដែលអស់លោកប្រាថ្នាណាអរគុណលោកអុកពេជ្រសំណាងក្រោយពីចេញពីពន្ធនាគារឥឡូវហ្នឹងប្រកបការងារមុខរបរអីដែរដើម្បីចិញ្ចឹមជីវិតរាល់ថ្ងៃហ្នឹងខ្ញុំកណាហ្នឹងបានបងប្អូនជួនរួមជាតិប្រសង់លោកអោប្រគិនដូចថាបច្ច័យបាន150អី3 40អីចឹងមកឥឡូវរួមបានអាម៉ូតូលម៉ោកមួយធុនលម៉ោមអាចធ្វើមជ្ឈបាយបានហើយឥឡូវនេះខ្ញុំកណាហ្នឹងទិញអស់750ហើយជួសជុលអស់
90ដុល្លារទៀតវាស្មើនឹង800ជាងព្រះអង្គគណៈថុកថុកអីរត់អាថុកថុកអីអាថុកថុកខ្មែរខ្មែរគណៈព្រះអង្គមែនអាថុកថុកអីឥណ្ឌាអាថុកថុកអ៊ីតាលីចាព្រះអង្គឥណ្ឌាជិត4000ហើយខ្ញុំគិតថាមានលទ្ធភាពអីហើយទៅជីងដងងីណាជាមួយបងប្អូនខ្មែរនៅក្រៅប្រទេសជួយជួយនឹងចាំនៅនោះបាយព្រះអង្គបាយមួយពេលអត់ឆ្អែតផងនឹងហើយបាយនោះក៏ក្រិចអាប់ឆ្អេះយ៉ាងម៉េចខ្ញុំមិនកណាមិនបាច់រៀបរត់អថុកថុកក្រោយពីមុនជាប់ពន្ធនាគារក៏ញោមរត់អថុកថុកដែរហើយការជាប់គុកនេះក៏ដោយសាររត់អថុកថុកនោះដែរគឺដោយសារដឹកអ្នកតវ៉ារឿងដីធ្លីមកពីខេត្តព្រះវិហារនាំគ្នាទៅដាក់ញត្តិនៅខុទ្ទកាឡាយនាយករដ្ឋមន្ត្រីហើយលោកអុកពេជ្រសំណាងដឹកទៅក៏បើកអាថុកថុកទៅក៏រលទៅក៏ទៅប៉ះអារែងនៃរនាងអារនាងដែលប្រលេះគេដាក់ខាងផ្លូវកុំឲ្យបើកកាត់មុខផ្ទះនាយករដ្ឋមន្ត្រីណាចងាយប្រហែលជា5ប្រហែលជា400ទៅ500ម៉ែត្រពីផ្ទះនាយករដ្ឋមន្ត្រីហ៊ុនសែននៅម្ដុំវិមានឯករាជ្យអ្នកបាញ់ទឹកឲ្យគាត់ដឹកទៅចាប់ហ្វ្រាំងវាមិនបុកប្រលេះទេគឺបុកប្រាសអាត្មានៅនោះដែរថ្ងៃនោះបុកបរះដែកណាមិនមែនបុកដួលតណាត់តណែងទេអាកွាងនឹងវារលទៅប៉ះបន្តិចពោលគាត់ទៅប៉ះអាបរះប៉ុណ្ណឹងផងអុកពេជ្រសំណាងជាប់ចោតពីប្រព័ន្ធតុលាការថាបានអីប្រមាថមន្ត្រីរាជការសាធារណៈនោះផងថាបានប្រើអំពើហិង្សាលើ6ករណីពូកត់ទៅបើអាត្មាវិញមិនមែនតុលាការផងក៏មើលឃើញថាវាមិនត្រឹមត្រូវបាត់ទៅហើយព្រោះវាអត់មានទោសសម្លាប់មនុស្សទោសលួចប្លន់ទោសជេរប្រមាថស្អីក៏មិនមានដែរថ្ងៃនោះគឺអុកពេជ្រសំណាងនោះក៏ដឹកអាបោអាថុកថុកគាត់ហ្នឹងអាថុកថុកហ្នឹងវាយគេវាយខ្ទេចមេក្រូវាយគាត់វាយទាំងក្បាលគាត់បែកទៅទៀតថ្ងៃនោះណាប៉ុន្តែដល់ទៅជឿបចោតអុកពេជ្រសំណាងដែលបែកក្បាលហ្នឹងទៅជឿបចោតថាវាយគេទៅវិញដូច្នេះវាជារឿងមួយដែលវាមានទាំងអស់រូបភាពវីដេអូក្នុងកាមេរ៉ាក្នុងព័ត៌មានផ្សេងហើយឥឡូវនេះបើទើបទៅចេញពីគុកប្រហែលជិត4ឆ្នាំហើយ3ឆ្នាំជាងខ្វះ2ខែខ្វះ2ខែទៀត4ឆ្នាំញោមមើលពូហើយចឹងទៅអានេះហើយគេហៅថាអ្នកទោសមនសិការមិនមែនអ្នកទោសហិង្សាមិនមែនអ្នកទោសលួចប្លន់ធនាគារណាកដាលក្រុងភ្នំពេញអីអត់ទេគឺអ្នកទោសរត់អថុកថុកដឹកអ្នករឿងដីធ្លីអានឹងអ្នកទោសមនសិការឥឡូវក្រោយបញ្ចេញពីគុកលោកអុកពេជ្រសំណាងទៅរត់អថុកថុកទៀតណាបានលួយញាតញោមជឿនរួមជាតិផ្ញើមកទៅលួសអថុកថុកទៅលួសពីណាអថុកថុកទៅលួសនឹងខ្ញុំកណាប្រជាចាំនឹងប្រចាំ500ទេព្រះអង្គដល់ទៅលួសនឹង750គេថាមកពីអ្នកឯងមិនតបងកាឲ្យថិតថេរឲ្យវាជាប់លាប់ហើយអ្នកឯងនឹងហើយអាម៉េចបានទៅប្រចាំអថុកថុកខ្ញុំកណានៅក្នុងនោះវាមិនទាន់គ្រប់ព្រះអង្គក្នុងនោះវាបាទផងនៅក្នុងគុកអត់លុយណាមួយរត់អថុកថុកក៏មិនកើតយកអថុកថុកទៅប្រចាំ500ដល់ចេញវិញអស់ការប្រាក់750ព្រះអង្គកណាទាំងដើមទាំងចុងឥឡូវក្រោយទៅចេញពីគុកមកដល់ពេលនេះបានដឹកបានប្រមាណ1ឯងអាថុកថុកយើងណាអត់ទាន់បាន1ព្រះអង្គ
តែខ្ញុំកណាមិនខ្វល់ហីមិនបានថាខ្ញុំមិនខ្វល់ខ្ញុំទុកអាធុកធុកខ្ញុំឲ្យថ្មីរួចហើយមានអ្នកចំនួនដីធ្លីឬក៏មានអ្នករងគ្រោះអីទៀតខ្ញុំដឹកបន្តទៀតព្រះអង្គខ្ញុំឲ្យដឹកតិចមិនទៅបុកបរាសបលិះបរាសអីទៅគេចាប់ដាក់គុកទៀតថាប្រើហិង្សានោះមិនព្រះអង្គបើសិនជាសមត្ថកិច្ចយល់លោកយល់ថាខ្ញុំជាមនុស្សខូខើសាហាវដល់ថ្នាក់ហ្នឹងសូមឲ្យគាត់អញ្ជើញយកទៅតាមទៀតទៅពួកខ្ញុំវាជាអ្នករងគ្រោះស្រាប់ហើយបើលោកថាលោកនឹងជាអ្នកខ្ញុំនឹងអ្នកខុសអ្នកបត់ល្មើសលោកអញ្ជើញយកទៅខ្ញុំមិនដឹងទៅរាំងរីឲ្យខែខាំងលោកមិនទេកណាអត់ចម្លែកទេស្រុកខ្មែរមានអ្នកបើកឡានបុកមនុស្សស្លាប់បើកឡានបុកវាមានឯករាជ្យបុកបកគោលភ្លើងបុកស្អីស្អីមិនដែលឃើញសូវជាប់គុកផងដល់លោកអុកពេជ្រសំណាងនេះអត់មានបុកមនុស្សអីមិនតិចទេប្រាសញោអាប្រាសដែលគេដាក់ផ្លាកថាដូចជាស្តុបដូចជាគេរៀងផ្លូវណាអូអញ្ចឹងកណាពិតទូចេះព្រះអង្គមនុស្សរាប់ប្រលានអ្នកធ្វើដំណើរផ្លូវនឹងអត់អីទេឲ្យតែឃើញខ្ញុំកណាអុកពេជ្រសំណាងនាំគ្នាទៅសឹកដាក់ក្រឹបឲ្យខ្ញុំបុកតែហ្មងកណាមិនមែនតែខ្ញុំទៅចង់បុកឯងឥឡូវបើថាលោកថាកុំឲ្យខ្ញុំបុកជួយអ្នកជួយដំណឹងថាអូឥឡូវម៉ោងនេះខែនេះថ្ងៃនេះសាលាក្រុងឬក៏សាលារាជធានីឬក៏រដ្ឋបាលរបស់មន្ត្រីរាជការសុំបិទផ្លូវនេះរយៈពេលប៉ុណ្ណេះឥឡូវគេបិទហ្នឹងមានន័យថាបាត់តាឃើញខ្ញុំកណាឲ្យតែឃើញខ្ញុំហើយយកតែញាត់ណាក្រោមដើមពោព្រះអង្គសម្ដេចមានខុតកាឡៃនៅក្រោមដើមពោព្រះអង្គកណាអូអញ្ចឹងទៅដាក់ខុតទៅដាក់អរិញញាត់ទៀមទារឿងដីធ្លីណាចំនួនដីធីនៅខេត្តព្រះវិហារហើយញោមអ្នករត់អ្នករកស៊ីអ្នករត់អធុកធុកក៏ដឹកទៅហើយខុតកាឡៃយករដ្ឋមន្ត្រីនៅក្រោមដើមពោមុខវត្តបតុមដល់ទៅដល់ទីនោះមិនទាន់បានដល់មកគេដាក់បារាអញ្ចឹងហើយកណាកណាយោមអត់ដឹងតែគេដាក់បារាខ្ញុំកណាអត់ដឹងទេព្រោះខ្ញុំឃើញគេទៅហើយដល់ខ្ញុំទៅឲ្យតែខ្ញុំឲ្យតែទៅដល់ផ្ទះនាយករដ្ឋមន្ត្រីខ្ញុំមិនដែលទៅធ្វើអីយកតញ្ញត្តិទៅជូនសម្ដេចតើតែអ្នកដែលសម្រាប់ផែនការហ្នឹងគាត់ពង្រៀងខ្ញុំទៅញាត់តែក្រោមដើមពោហ្នឹងព្រះអង្គហើយខ្ញុំសុំគាត់អង្វរគាត់ថាឈប់ញាត់ទៅកន្លែងដើមពោហ្នឹងវាអត់អីទេកន្លែងមានធុងញាមទេហើយនាយករដ្ឋមន្ត្រីខ្ញុំក៏ថោកដល់ថ្នាក់ធុងញាមហ្នឹងហីមិនខត្តកាឡៃកន្លែងនោះគេដាក់ធុងសំរាមហីញាមព្រះអង្គណាហើយខ្ញុំកណាចេះតែគិតតែសម្ដេចខ្ញុំមិនដល់ថ្នាក់ហ្នឹងឯងវាមានគាត់ស្ដុកស្ដំហើយមកធ្វើខត្តកាឡៃក្រោមដើមពោមិនហីហើយខ្ញុំនឹងចង់ជាសង្ស័យចង់ដឹងសាកមើលហើយខ្ញុំកណាមិនមែនទៅតែឯងទេណាព្រះអង្គរកម៉ាននេះចូលបើហើយជាជាង7200អ្នកព្រះអង្គឲ្យបើមានទ្រព្យទាំងសារព័ត៌មានរាប់ទាំងប៉ូលីសរាប់ទាំងអីច្បាប់អីផ្សេងផ្សេងផងក៏តាមអង្កេតមើលបើចូល7000ហើយហើយនោះអាត្មាក៏នៅនោះដែរកណាមកវាយខ្ញុំកណាលវល់អស់សិតដាក់លំងដែកវាយខ្ញុំកណាបងចាំងប៉ណ្ណេះសិនចុះឥឡូវជួបលោកគួងរាយាណាបានជំនួយជួយអីខ្លះក្នុងឱកាសនេះគួងរាយារៀបរឿងផងកណាអរគុណបងអឺថាវិការដែលខ្ញុំកណាទទួលបានពីបងស្រីគាត់ឈ្មោះឆេងគៀងហើយនាងហ្នឹងគឺថាវិការគាត់ផ្ញើមកចំនួនកណាដូចជាចង់ផ្លេចទៅហើយថាវិការហ្នឹងគឺសម្រាប់ទិញកង់ពីរគេប្រអស់ហើយថ្លៃកម៉ា50ហើយកណាបានយកចែកគេ30ទៅហើយហើយនឹង
ប្រគេនព្រះអង្គ20ហើយសំលៀកបំពាក់ហ្នឹងគឺដបងស្រីគាត់ឲ្យក្មួយរបស់គាត់ហ្នឹងជាអ្នកទិញមកកណាកណាកណាចាំកម៉ានេះគាត់គាត់ឈាវពីយើងណាកណាកណាចាំយើងរាល់ថ្ងៃនេះកណាលក់កម៉ាក្រោយទៅចេញពីគុកមករកស៊ីធ្វើអីខ្លះលក់កម៉ាលក់ក្រូចតិចតួចបានសម្រាប់តាចាំជីវិតតិចតួចបងកណាគាត់ទិញក្រូចនិងកម៉ាកណាហើយកណាយកទៅចែកតាតាសិក្លូគេទៅអឺកម៉ាខ្មែរយើងយកមកពីតកែវគៀនស្វាយតកែវកណាយកកម៉ាសោតយកមកលក់កណាកម៉ាសោតទេកណាកណាប្រមាណប្រភេទកម៉ាលក់រងៃអឺមានពីរប្រភេទកម៉ាសោតហើយនិងកម៉ារបស់ឆៅហើយកម៉ាសោតនឹងវាមានច្រើនប្រភេទទៅហើយកម៉ារបស់ឆៅនឹងមានច្រើនប្រភេទដែរទៅសត្វរបស់ខ្មែរណារបស់ខ្មែរទាំងអស់ព្រះអង្គអញ្ចឹងខ្មែរគ្រប់គ្រងផលិតផលខ្មែររបស់ខ្មែរណាកណាកណាព្រះអង្គអញ្ចឹងយើងលក់ដូរហ្នឹងគឺសត្វតែជារបរសច្ចរិតត្រឹមត្រូវទៀងត្រង់ណាកណាកណាត្រង់គឺគ្រាន់តែមករស់មករស់ទេឲ្យមានលុយមានឡានប្រហែលជាទៅមិនរួចទេព្រោះកម៉ាហើយចុះបើញាតញោមត្រូវការអីអាចជាវហើយតាកតងយើងតាមណាប្រកាសអឺអាចតាកតងតាម Facebook កណាកងរាយាហ្នឹងឬក៏លេខទូរស័ព្ទរបស់កណា0965159995ហើយសម្រាប់អ្នកដែលគាត់ទិញចែកជូនចាស់ចាស់អញ្ចឹងកណាបញ្ចុះតម្លៃឲ្យច្រើនកណាពិសេសហ្នឹងណាកណាអត់មានអីផ្សេងក្រៅពីកម៉ាទេលក់រឿងហ្នឹងមានតែផ្លែក្រូចហើយលក់មិនដាច់អញ្ចឹងទៅកប់ដើមអញ្ចឹងទៅកណាមិនចង់យកមកលក់ទៀតទេហើយកម៉ាកាក់កប់ទេដាច់គូសំអឺកាលពីមុនរៀងដាច់ដែរឥឡូវអត់សូវដាច់ដែរព្រះអង្គកណាគេលក់គ្រប់តែកន្លែងគេលក់ច្រើនគ្នាដែរតែមួយកម៉ានឹងកណាយកមកច្នៃយកមកប៉មកអីច្រើនអញ្ចឹងតម្លៃវារៀងថ្លៃជាងគេព្រោះកណាយកមកច្នៃអីខ្លះប៉កណាប៉រុងកោវត្តកណាប៉រុងផែនទីប៉រុងទងជាតិខ្មែរហើយនឹងដាក់ពាក្យខ្មែរស្រឡាញ់ខ្មែរកណាប៉នឹងដោយខ្លួនឯងឬក៏ជួលរោងជួលគេប៉ដែរព្រោះកណាព្រោះតែមិនសិនខ្លួនឯងអូថ្លៃណាស់ព្រះអង្គអត់មានលទ្ធភាពទេថ្លៃណាស់រាប់ពាន់រាប់ម៉ឺនអញ្ចឹងកណាមិនសិនថ្លៃអឺចឹងហ្នឹងហើយចឹងឲ្យអុកពេជ្រសំណាងមួយនេះឲ្យដែរយកមកប្រកេនអាត្មា20ហ្នឹងឯងកណាកណាកណាព្រះអង្គ20អានេះច្រើនហើយអញ្ចឹងអាម៉ូតនេះឯណាកណាកណាម៉ូតអញ្ចឹងឲ្យអុកពេជ្រសំណាងមួយណាព្រោះក្នុងចំណោម20កណាចាំបងអើកណារត់អធុកធុកទៅជូតជូតញើជូតអីអរគុណញោមស្រីអានាងណាញោមស្រីនាងពីទីក្រុងមែលប៊នប្រទេសអូស្ត្រាលីក្រៅពីបច្ច័យទិញកងសម្រាប់ចែកអ្នកក្រីក្រក៏ទិញកម៉ាពីលោកគួងរាយាណាទិញផ្លែឈើទិញអីចែកគេហ្នឹងហើយចែកគេឥឡូវបានមកដល់ថ្មហើយកម៉ានេះអានេះមួយនេះធំហ្មេធំកម៉ាហ្នឹងធំប្រហែលនេះស្លីបានញោមកណាតន្ទឹង8ទឹកបដោយ1ម៉ែត្រ8ទឹកកម៉ានេះស្លីក៏បានតន្ទប់ក៏បានអូហើយអញ្ចឹងមានផលប្រយោជន៍ច្រើនណាស់បើនិយាយពីកម៉ាខ្មែរនេះតាកតងលើវប្បធម៌អរិយធម៌ណារបស់ខ្មែរធំណាស់អូហើយពីដើមឡើយរហូតដល់ខ្មែរយើងប្រើកម៉ាជាឧបករណ៍សម្រាប់ការពារខ្លួនទៀតណាដូចក្បាច់ល្បុក្កតោហ្នឹងណាទ្វាក្រាបទ្វា8ស្អីអីអីហ្នឹងក៏ពាក់ព័ន្ធនឹងកម៉ាខ្មែរដែរហើយណាដេជាយអស់ហើយសម្រាប់អូដេជាយថែមទៀតណាចាំជួបបាននៃអុកបៃសំណាងយកមួយណាសម្រាប់ក៏បានស្លីកក៏បានអរគុណពូហ្នឹងហើយវាមើលទៅវាមិនឆើតឆាយមែនប៉ុន្តែវាសុភាពរៀបសារំទុំណាអរគុណកម៉ាខ្មែរគ្រប់ត្រូល
ញាតិញោមគាំទ្រកម្មាខ្មែរជួយទិញពីលោកគួងរាយាផងណាដែលគ្នាមិនដឹងថាធ្វើការអីទេឥឡូវនេះពិបាកណាស់ការងារហើយអុកពេចសំណាងក៏ដូចគ្នាដែរណាបើញាតិញោមត្រូវការផ្ដល់ជំនួយជួយមកដរិចផ្ទាល់តាមរយៈលោកអុកពេចសំណាងប្រកាសលេខទូរស័ព្ទផងលេខបាទណាខ្ញុំកណា081 55 47 87កណានឹង081 55 47 87កណាអញ្ចឹងប៉ុណ្ណឹងហើយញាតិញោមគឺជាប់សពគ្រប់ហើយជំនួយដែលអាត្មាបានបែងចែកក្នុងឱកាសនេះណាជាថាវិការចែកជូនអុកពេចសំណាងហើយនឹងជាបច្ច័យនឹងកម្មាបានទទួលពីលោកគួងរាយាពីញោមស្រីនាងមែលប៊នអូស្ត្រាលីដូច្នេះបញ្ញាតញោមគ្រប់ទិសទីមានបំណងប៉ងប្រាថ្នាធ្វើបន់ខ្មែរជួយខ្មែរតាមរយៈអាត្មាភាពលួនសវ៉ាតក្នុងការកសាងសង្គមជាតិសាសនាទឹកដីប្រៃប្រក្សាណាមនុស្សសត្វសពគ្រប់ប្រការដូចជាផ្លូវថ្នល់ស្ពានសាលារៀនវត្តអារាមសាលាឆោទៀនជីកដងទឹកស្រះនឹងការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ផ្សេងផ្សេងក្នុងន័យខ្មែរជួយខ្មែរជាហោហែសុំខលទំនាក់ទំនងមកកាន់អាត្មាភាពលួនសវ៉ាតាមទូរស័ព្ទលេខ012 83 83 22ឬក៏ឆាតមក Facebook account លួនសវ៉ាតគឺ www.facebook.com/luonsovat គឺ LUONSOVATH ឬក៏ subscribeទំនាក់ទំនងនៅក្នុង YouTube www.youtube.com/luonsovat គឺ LUONSOVATH អរគុណញាតិញោមអនុមោទនាសូមបានសុខចម្រើនទាំងអស់គ្នាសូមអរគុណសូមចម្រើនពរ